ចាឥឡូវនេះវាថាដីសាថាជំងឺទឹកនោមផ្អែមនេះគឺជាជំងឺដែលពិភពលោកនឹងចាប់ផ្ដើមចាប់អារម្មណ៍និងគិតថាជាគ្រោះថ្នាក់មួយធ្ងន់ធ្ងរណាស់ទៅថ្ងៃអនាគតតើជំងឺទឹកនោមផ្អែមពិតប្រាកដនោះគឺជាជំងឺអ្វីទៅចា ជំងឺទឹកនោមផ្អែមនឹងគួរកត់សម្គាល់ឲ្យច្បាស់គឺថាជំងឺទឹកនោមផ្អែមជាជំងឺរ៉ាំរ៉ៃកាលណាឈឺហើយមើលមិនជាទេតោងចាំពាក្យថាមើលមិនជាទេនេះជាចំណោទមួយដែលអ្នកជំងឺតែងតែច្រឡំថាជំងឺទឹកនោមផ្អែមមើលជាសូមបញ្ជាក់ម្ដងទៀតជំងឺទឹកនោមផ្អែម តែកណាប្រកាសជឿហើយមិនជាទេប៉ុន្តែខ្ញុំចែងបញ្ជាក់ជូនសាធារណជនទូទៅហើយជាពិសេសជាអ្នកជំងឺទឹកនោមផ្អែមដែលធ្លាប់សួរខ្ញុំត្រង់ចំណុចនេះថាយើងកុំគិតថាជំងឺទឹកនោមផ្អែមមើលមិនជាទេយើងគិតអំពីថាជំងឺទឹកនោមផ្អែមអាចឲ្យយើងរស់រៀនមានជីវិត យ៉ាងយូរបើកាលណាយើងថែទាំខ្លួនយើងឬក៏ការពារជារៀងឲ្យបានប្រកាសប្រជាតាមបញ្ជាពេទ្យចាចាហើយដែលចំណុចមួយខ្ញុំតែងតែសង្កត់ហើយសង្កត់ធានលើពេលដែលខ្ញុំជួបអ្នកដែលឈឺជំងឺទឹកនោមផ្អែមចាដូចជាទី2ចាសូមជឿហើយដោយម្ដេចបានគេដឹងថាអ្នកឈឺនឹងឈឺជំងឺទឹកនោមផ្អែមមាន របៀបច្រើនប៉ុន្តែខ្ញុំសូមលើកតែរបៀបមួយគឺថាគេមានកូនម៉ាស៊ីនតូចមានខ្លះតូចទៅដល់ប្រហែលប៉ុនជាប្រអប់ចង្កុះហើយបើធំវិញប្រហែលជាកញ្ចប់រៃណែពេលព្រលឹមមកជួបនឹងអ្នកធ្វើរែកាចិត្ត យកឈាមហ្នឹងមានពីយ៉ាងរៀងមួយយើងយកទៅឲ្យមន្ទីរមន្ទីរគេចេះធ្វើនៅពីភាកជំងឺក្នុងប៉ែនហ្នឹងគេហៅនៅឡាបូឡាបូហ្នឹងនៅស្រុកខ្មែរហើយម្យ៉ាងទៀតយើងអាចខ្ញុំក៏ឲ្យអ្នកដែលខ្ញុំធ្លាប់បង្រៀនហ្នឹងឲ្យអាចយកម៉ាស៊ីនតូចហ្នឹងយកទៅចុច នឹងចង្អុលដៃហ្នឹងហើយឈាមមួយកូនដំណក់តូចយកមកដាក់នឹងម៉ាស៊ីនហ្នឹងគេអាចឲ្យដឹងថាតើប្រហែលជាមានឬប្រហែលជាអត់មានជំងឺទឹកនោមផ្អែមហើយដោយម្ដេចបានជាខ្ញុំហៅបញ្ជាក់ថាប្រហែលហ្នឹងចាចាមានពីរកន្លែងដែលយើងអាចធ្វើបានឲ្យដឹងច្បាស់ថាយើងឈឺឬយើងមិនទាន់ឈឺ យើងមានអីកណ្ដាសំណួរសួរថាទីមួយតើខ្លួនឯងនឹងធ្លាប់ឈឺហើយឬនៅបើមិនទាន់ឈឺខ្លួនឯងទេឬក៏មិនដឹងទេនឹងយើងសួររហូតទៅដល់ពុកម្ដាយមីងឬក៏កូនតមកទៀត ដើម្បីឲ្យដឹងដំណឹងថាតើមានលក្ខណៈពូជឬក៏គ្មានចាចានេះជាសំណួរមួយចំណុចមួយហើយសូមបញ្ជាក់មួយទៀតថាខ្ញុំតែងតែឮថាកាលណាខ្ញុំថាខ្ញុំសួរថាជំងឺទឹកនោមផ្អែមហ្នឹងវាមានតកតងនៅក្នុងពូជឬទៅដល់ពូជអ្នកដែលសួរហ្នឹងតាំងបើពូជទៅហើយឈឺឬទៅអីទុកឲ្យវាចឹងទៅមិនមែនទេលក្ខណៈពូជហ្នឹងវាមានភាក มันติดมันตุ้ยตื้อเลือการเกิดคือการมันเกิดจมือนั่นเองในเพียรทมเชียงเกมพอดนั่งคือสับไงนั่งคือหาวิทาเชียเพียรปริธานปริธานนั่งยังไม่ปริธานนั่งกี่มุ้ยอมปีการรู้นั่งปีเรื่องสกรรมเพียรกีฬา ยืนทัวอย่างไม่ยืนทัวอย่างไม่ไม่ยืนมันทัวเต้นเชี่ยกระตามุ้ยได้มันรอจำนวนที่ปีที่อังปีระเบียบบริโภคอาหารสับไงนี้สมบัญเชียตาจำพวกในขมายืนยืนโฮบายเชิญผัวเป้หายยืนมันโฮบันไหลยืนมันโฮบแผลให้ดูชนะหายได้ปฏิทานได้มีแต่คณะสกรรมเพียบ
กล้าเมียนแหลกคณะบริโภคอาหารรอนไงนึงเจียเพียท่มในอะไรจมือตัวตายนะจ้าจ้า